និងដាច់ធិបតីហ៊ុនម៉ាណែតកូននយោបាយរបស់រដ្ឋាភិបាលគ្រប់អាណត្តិគឺធ្វើយ៉ាងណាឲ្យប្រទេសរីកចម្រើនកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់ជីវភាពប្រជាពលរដ្ឋ សម្ដេចមហាបុវរដ្ឋបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងបញ្ជាក់ថាគោលនយោបាយរបស់រាជរដ្ឋាភិបាលគ្រប់អំណាចគឺធ្វើយ៉ាងណាឲ្យប្រទេសកម្ពុជាចម្រើនតាមរយៈការធ្វើឲ្យប្រជាពលរដ្ឋរីកចម្រើនកាត់បន្ថយភាពក្រីក្រនិងជួយលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋ សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានថ្លែងយ៉ាងដូចនេះនាលឹកថ្ងៃទី6ខែកុម្ភៈឆ្នាំ2024នេះនីឱកាសដែលសម្ដេចបានអញ្ជើញជាអធិបតីក្នុងពិធីបិទសនนิบาតបូកសរុបការងារឆ្នាំ2023និងលើកតើដៅការងារឆ្នាំ2024របស់ក្រសួងសង្គមការិច្ចអតីតយុតិជននិងយុវនីតិសម្បទា សំដេចមហាបវរធិបតីហ៊ុនម៉ាណែតបានបន្តថាមថាភាពក្រីក្ររបស់ប្រជាពលរដ្ឋរបស់យើងត្រូវបានកាត់បន្ថយពីជាង50%នៅឆ្នាំ1997ចុះមកដល់17%នៅឆ្នាំនេះដែលកើនបន្តិចហើយខណៈដែលពីមុនមានជំងឺ COVID-19 អត្រានៃភាពក្រីក្ររបស់ពលរដ្ឋមានទាបជាងនេះកំណើនសេដ្ឋកិច្ចកម្ពុជា7% តាំងពីពេលដែលយើងបានสันติភាពរហូតទៅដល់ COVID-19 ដែលនោះមានអ្នកថែជីវភាពប្រជាជនយើងបានរៀបចំឡើងអ្នកដែលធ្លាប់នៅក្រៅបន្ទាត់ភាពក្រីក្របានคล้ายទៅជាអ្នកដែលមានជីវភាពមធ្យមនិងអ្នកដែលមានជីវភាពមធ្យមភ្នាក់ងារបានคล้ายទៅជាអ្នកដែលមានជីវភាពខ្ពស់នៅក្នុងរយៈពេល20ឆ្នាំក្រោយពីបញ្ចប់សង្គ្រាម សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានបន្ថែមទៀតថាបើមិនមានវិបត្តិ COVID-19 ក៏អាចមានវិបត្តិអន្តរភរណាពិភពលោកឬមួយក៏កត្តាណាមួយដែលយើងតែតែមានប៉ុន្តែនៅក្នុងរយៈពេលប្រហែលឆ្នាំនេះដែលវិបត្តិផ្ទួនផ្ទួនពី COVID-19 ក៏ដូចជាវិបត្តិអន្តរភរណានៅសង្គ្រាមផ្សេងផ្សេងនៅតំបន់ផ្សេងផ្សេងដែលកំពុងកើតមានក៏ជាឥទ្ធិពលដល់កម្ពុជាហេតុដូច្នេះហើយเตรียมទីឲ្យកម្ពុជាយើងត្រូវដៃមកខាងដោះស្រាយបញ្ហាចម្បោះមកដៃមកខាង កសាងពង្រឹងមូលដ្ឋានសម្រាប់អនាគតវែងឆ្ងាយរបស់ប្រជាជាតិបើយើងនិយាយពីបញ្ហាចម្បងមុខគឺធ្វើយ៉ាងណាដើម្បីទប់ស្កាត់ភាពកំអួយវាអក្រក់បំផុតទៅតាមលទ្ធិប្រជាដែលអាចធ្វើទៅបានហើយបើនិយាយអំពីជីវភាពរស់នៅរបស់ប្រជាជនត្រូវធ្វើយ៉ាងណាកុំអោយប្រជាពលរដ្ឋយើងលំបាកជាពិសេសបញ្ហាជីវភាពពីនេះខ្ញុំ Narot TV5 Online News